ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបាព័ត៌មានថ្មីក្តៅដែលតកតងទៅនឹងទឹកជន់លិចបាត់កំណត់ផ្លូវជាតិទៅខេត្តកំពង់ចាមហាមរថយន្តធុនធ្ងន់បើកឆ្លងកាត់ដាច់ខាតរដ្ឋបាលខេត្តកំពង់ចាមបានជូនដំណឹងពីការបិទកំណត់ផ្លូវបាទលេខ7នៅត្រង់ចំណុចបង្គោលលេខបាទ89ដល់បង្គោលលេខ91ស្ថិតក្នុងភូមិខាត់ធំឃុំបាទខ្វាត់ធំស្រុកព្រៃឈរជាបណ្ដោះអាសន្នដោយមិនអនុញ្ញាតឲ្យរថយន្តធុនធ្ងន់និងរថយន្តបាទក្រុមហ៊ុនដឹកជញ្ជូនធុនធ្ងន់គ្រប់ប្រភេទឆ្លងកាត់នោះឡើយគណៈដាខេតកំពង់ចាមទៅក្បាលកំពង់តែទទួលរងនៅអធិពលនៃច្រឡងសម្ពាធទាបឥណ្ឌាដែលបណ្ដាលឲ្យភូមិសាស្ត្រក្នុងបាខេតកំពង់ចាមមួយចំនួនរងផលប៉ះពាល់ចំនួនទឹកភ្លៀងធ្វើឲ្យបាជន់លិចផ្លូវខេតនិងផ្លូវជាតិមួយចំនួនអញ្ញាធរខេតបានសម្រេចចាត់វិធានការដើម្បីទប់ស្កាត់ការរងខូចខាតផ្លូវជាតិនិងអាចបង្កឲ្យមានគ្រោះថ្នាក់ក្នុងការធ្វើចរាចរណ៍លើកំណត់ផ្លូវជាតិលេខ7នេះជាមួយគ្នានេះដែរអាជ្ញាធរក៏បានណែនាំដល់ម្ចាស់រថយន្តធុនធ្ងន់និងរថយន្តក្រុមហ៊ុនដឹកជញ្ជូនធុនធ្ងន់គ្រប់ប្រភេទដែលធ្វើដំណើរចេញពីក្រុងកំពង់ចាមនិងស្រុកកំពង់សៀមឆ្លងកាត់ក្នុងភូមិសាស្ត្របាទដូចត្រូវបាត់ឆ្ពោះទៅបាទស្រុកជើងព្រៃនិងរាជធានីភ្នំពេញត្រូវវាងតាមផ្លូវបាទជាតិលេខ60បាទផ្លូវទឹកឆាឬធ្វើដំណើរតាមផ្លូវជាតិលេខ70ត្រង់កែងផ្សារព្រៃតតឹងនិងផ្លូវខេត្តលេខ270ឆ្លងកាត់តាមស្រុកកងមាសឆ្ពោះទៅបារកាកោងខេត្តកណ្ដាលយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមនៃព្រះរាជាណាចក្រកម្ពុជាស្ដីពីស្ថានភាពអាកាសធាតុកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2021កន្លងទៅដែលធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាបានកំពុងបន្តទទួលរងនូវឥទ្ធិពលនៃច្រឡងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរដីខ្សោយធ្វើឲ្យមានភ្លៀងធ្លាក់យ៉ាងខ្លាំងជាបន្តបន្ទាប់ក្នុងកម្រិតពីតិចទៅមធ្យមបាទនឹងមានខ្យល់គររន្ទះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានតាក់ទងទៅនឹងបាទសេចក្តីជូនដំណឹងនេះឃើញថាសង្ឃឹមថាបងប្អូនយើងបាទអ្នកធ្វើដំណើរតាមហ្នឹងណាបាទតាមភូមិសាស្ត្រដែលបានជម្រាបបាទសូមធ្វើការវៀងផ្លូវទៅបាទមិនវៀងទេក៏គេមិនឲ្យទៅដែរបាទហ្នឹងគឺជាការពិតដោយសារតែទឹកលិចអស់ហើយបើសិនជាឡានធុនធ្ងន់បើកអាចធ្វើឲ្យស្រុតផ្លូវធ្វើឲ្យខូចផ្លូវបាទផ្លូវមួយខ្សែធ្វើអស់រាប់លានដុល្លារប្រិមិត្តអាហ្នឹងគឺជាការពិតអញ្ចឹងតកតងទៅនឹងបាទអត្ថបទព័ត៌មានបាទថ្មីថ្មីនេះក៏សូមបញ្ចប់ជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ